chụp xuống bóng bóng nó tam vận đài sự công Facebook bóng bóng đã bán đặc nhóm hỏi xong chui hỏi bảo hiểm phong và ngày nay nhóm bên thương mình sốc chặt mối cái sạc nhóm rồi chẳng cái đây có phun nhóm chẳng cái đây á nè còn chụp cháu nhóm dạ vừa chết đi nam hỏi cái lời còn một đăng nhóm tìm kia cấu tìm kia cấu sản phẩm ហើយកូនគេគាត់ហើយហើយនឹងចូលសម្បត្តិពេទ្យបណ្ដាហើយខ្ញុំសង្កេតតាំងពីមួយគឺគាត់មិនបានប្រដឹងខ្ញុំនៅកន្លែងដែលគាត់រស់នៅជាមួយខ្ញុំនៅខេត្តរតនគិរីទេគាត់ទៅប្រដឹងខ្ញុំនៅខេត្តព្រៃវែងដែលជាមិនមែនជាកន្លែងដែលយើងរស់នៅផងដីធ្លីរបស់ខ្ញុំគឺនៅខេត្តរតនគិរីទាំងអស់ហើយគាត់បានចុះចោលខ្ញុំនឹងគឺពីបងមក คือปู่ยังอดาลชลุกគ្នាเด้อยากเพื่อจังเคยนั้นคือยังនៅមួយគ្នាគឺមិនដាច់ឈ្លោះគ្នាទេប៉ុន្តែគាត់តែងតែនិយាយទូរស័ព្ទជាមួយប្រុសផ្សេងហើយខ្ញុំក៏ចេះតែហាមគាត់ទៅកុំឲ្យបែកបាក់គ្រួសារដោយសារថានិយាយការនិយាយទូរស័ព្ទជាមួយប្រុសផ្សេងហ្នឹងហើយគាត់ក៏ទទួលលុយគេចាយរហូតគេទទួលលុយគេចាយរហូតរាប់រយរាប់ពាន់ ហើយដល់គាត់ដកចិត្តពីគេមិនរួយគាត់ក៏សម្រេចចិត្តទៅចៅខ្ញុំហើយនឹងកូនហើយបងថ្លៃរបស់ខ្ញុំហ្នឹងក៏គាត់ដឹងដែរថាប្រពន្ធខ្ញុំធ្លាប់ចូលលុយគេចាយធ្លាប់អ្នកមានតំណែងក្នុងស្នេហាជាមួយអ្នកណាអ្នកណាគាត់ដឹងទាំងអស់ហើយថ្ងៃដែលគាត់ចុះចេញពីខ្ញុំហើយនឹងកូននៅរតនគិរីហ្នឹងគឺនៅពេលព្រឹកហ្នឹងគឺខ្ញុំទៅពីអ្នកកូនហ្នឹងទៅចាការចាការនាំកូនទៅចាការអញ្ចឹង គាត់ឆ្លៀតពេលដែលខ្ញុំមិននៅហ្នឹងគាត់ក៏យកកៅអៅយកអីទៅទុកនៅខេត្តមុនទៅហើយពេលមកមកជាមកមិនដល់ខ្ញុំមកពីកៅអីគាត់ប្រាប់ខ្ញុំបងឲ្យជូនអូនទៅផ្សារបន្តិចក៏ធ្វើសក់ព្រោះខ្ញុំជូនទៅហើយទៅដល់បានលងគាត់ប្រាប់ថាបងឲ្យយកកូនទៅដេកវិញទៅមកហ្នឹងកូនមួយដេកអីចាំធ្វើហើយចាំអូនទេហើយបងឲ្យមកយកវិញ ហើយខ្ញុំស្ដាប់តាមគាត់ក៏យកកូនមកដេកមកដេកសិនទៅរួចហើយចេះតែចាំមើលផ្លូវប្រពន្ធឃើញទេមកដល់អ្នកជិតខាងគេថាប្រពន្ធបងឯងថាជិះទៅបាត់ហើយបើឃើញបំរុងនឹងរត់ទៅពីបីថ្ងៃហើយថាគេថាបងឯងមកទាន់រហូតហើយពួកមិញខ្ញុំឃើញគាត់វិចបង្វិចប្រហែលជាខោអាវទៅទុកនៅខេត្តបាត់ហើយថ្ងៃឃើញឲ្យបងឯងជូនទៅហ្នឹងឥឡូវស្មានឹងមិនទាន់មកក្នុងខែមកហើយ ហើយគាត់ទៅបាត់ហើយខ្ញុំតាក់ទងទៅគាត់ក៏លេងចូលរហូតទៅដល់យប់ជ្រៅមិនដឹងថាគាត់ទៅដល់ខេត្តគាត់ទៅដល់ខេត្តហើយគាត់តាក់ទងគាត់លេងបានគាត់មកលុកលេងខ្ញុំឲ្យទេចូលប្រកបិសុំឲ្យតាក់ទងបានហើយគាត់ក៏ឥឡូវគាត់ក៏ដាក់ពាក្យបិទទៅប្រដឹងខ្ញុំនៅខេត្តព្រៃវែង ប្រដំខ្ញុំនៅខេត្តព្រៃវែងទាមទារកូនទាមទារស្ដីខ្ញុំសម្រេចថាឲ្យស្ដីគាត់ក៏ដណ្ដើមហើយតែកូនខ្ញុំមិនឲ្យទេប៉ុន្តែបែរជាតុលាការសម្រេចថាខ្ញុំត្រូវចាញ់ស្ដីគាត់ត្រូវឲ្យកូនទៅគាត់ខាងតុលាការខេត្តព្រៃវែងគឺគាត់មានមេធាវីការពារក្ដីហើយខ្ញុំមិនអត់មានទេចូលទៅគឺគាត់អត់មានសួរហេតុផលខ្ញុំ ពីមូលហេតុអីមូលហេតុអីបានប្រពន្ធចូលមកទេគឺគាត់សួរតែខាងស្រីហើយខាងស្រីនឹងគឺគេចោទខ្ញុំរូបបែបយ៉ាងគឺមិនអត់គេឈ្នះគេចោទខ្ញុំហើយពេលផ្អើជា3ខែហើយខ្ញុំតាក់ទងទៅគាត់បានវិញត្រូវបានខ្ញុំសូមគាត់ឲ្យជួយ ដល់លុយមកដើម្បីចិញ្ចឹមកូនរួមនឹងបងថ្លៃដីគេតើយើងទិញយំលោះទៀតដីគេទិញលោះហើយនឹងជាពាក់គ្នាគេរស់ស៊ីរស់ស៊ីចិនទីជាពាក់គ្នាគេទៅទៀតអញ្ចឹងខ្ញុំប្រអល់លុយអត់ទាន់ទេខ្ញុំក៏តែរីគាត់ថាមានលុយចង់ឲ្យគាត់ជួយបងនឹងគ្នាគេឬក៏បងដីយំលោះខ្លះទៅតែគាត់ថាគាត់ចុះចេញទៅហើយគាត់ចុះចេញទៅខ្លួនទេ របស់ទ្រព្យហ្នឹងគឺមិនមែនជារបស់ទ្រព្យរបស់គាត់ទេកូនមិនមែនជាកូនរបស់គាត់ទេគាត់ទៅនោះគាត់មានកូនទៀតហើយគាត់ចង់យកកូនស្មើណាក៏បានដែរ
còn mình qua đi thì mùi tôn rồi mày rồi vừa lấy vài chỉ còn màu tiền tiêu mà còn đang nhom này khai phơi về cho mình hơi phụ dưới cứ luôn là khai rồi mà cái gì tiền tiêu được nơi miền núi thời nặng nơi cả xiên bàn ấy cứ nơi khai rồi mà cái gì cũng ok nè chẳng một con cái thác nhom từ từ kêu bây giờ để thò kêu bây giờ để thò ấy cô sẽ là ca mà chất thác nhom rồi với cô tôn ở cái quạt mình chui chân châm quạt ở miền đông nội khẩu trời trong ca chân châm tôn phòng quạt bọc bóng tôn trào dạ cứ chất tí chân mà lại quạt bài chân mình sức mà lưu tôn trong mình chân nhom mình sắp chất để bóng tôn.